តែសួរពូថាចុះពូកម្ពុជាយើងអាចឡើងទេអើយដូចពូនិយាយចឹងឆ្នាំ5000ដឹងមិនផងប្រធានាធិបតីរបស់ប្រទេសមហាអំណាចគឺអាមេរិកលោកដូណាល់ត្រាំចង់តែងតាំងប្រធាន FIFA រាល់ថ្ងៃនេះលោកហ្គែអិននីអ៊ីនហ្វាទីណូនេះដោយករណីកាតក្រហមកីឡាកររបស់អាមេរិកក្នុងកំឡុងពេលប៉ះបែលហ្សិកព្រឹត្តិការណ៍ FIFA World Cup ដែលមានរយៈពេល39ថ្ងៃហើយមាន104ប្រកួតអញ្ចឹងឥឡូវហ្នឹងគឺត្រូវបានបិទបញ្ចប់ឲ្យទំព័រ FIFA World Cup ឆ្នាំ2026 World Cup 2026ដែលធ្វើឡើងនៅ3ប្រទេសរួមគ្នាមានអាមេរិកមានមិចស៊ីកូនិងកាណាដាក៏ត្រូវបានរកឃើញជើងឯកដូចគ្នាគឺក្រុមបាល់ទាត់អេស្ប៉ាញក្រោយពីផ្ដួលក្រុមបាល់ទាត់អាសង់ទីនដែលជាក្រុម Defend Champion ឆ្នាំ2022ក្នុងនោះដែលលទ្ធផលនៅម៉ោងបន្ថែម Extra Time 1-0ហើយពួកគេបានទទួលជ័យជំនះសម្រាប់ការឈ្នះពានរង្វាន់ FIFA World Cup លើកទី2ពោលបានន័យថាអេស្ប៉ាញគឺឈ្នះបាន2សម័យនៅឆ្នាំ2010ហើយនិងឆ្នាំ2026នេះគឺជាជោគជ័យយ៉ាងខ្លាំងបំផុតដែលដឹកនាំដោយគ្រូបង្វឹកគឺលោក De La Fuente ហើយបច្ចុប្បន្នលោក De La Fuente នេះក៏ត្រូវបានសហព័ន្ធបាល់ទាត់របស់ប្រទេសអេស្ប៉ាញបានទទូចឲ្យរូបគាត់នឹងគឺដឹកនាំឲ្យដល់ឆ្នាំ2030ព្រោះអេស្ប៉ាញគឺនៅមានកាតព្វកិច្ច2028ព្រឹត្តិការណ៍ Euro ត្រូវដល់ទៀតហើយហើយ2030 World Cup ដែលគេនឹងរៀបចំឡើងនៅអេស្ប៉ាញម៉ារ៉ុកហើយនិងប៉ូទុយហ្គាល់អញ្ចឹងបានសហព័ន្ធប្រទេសអេស្ប៉ាញបានស្នើសុំឲ្យលោក De La Fuente នេះគឺបន្តសុពលភាពដឹកនាំឲ្យចប់ World Cup ឆ្នាំ2030សិនតែយ៉ាងណាមិញក៏អេស្ប៉ាញគាត់បានសម្រេចនៅក្តីសម័យយ៉ាងធំសម្រាប់ការឈ្នះពាន FIFA World Cup លើកទី2របស់ខ្លួនហើយការប្រកួតប្រជែងនេះគឺមានរយៈពេលយូរច្រើនណាស់មាន48ក្រុមមាន104ប្រកួតហើយក្រុមដែលឈ្នះជើងឯក Winner Champion World Cup ដោយអេស្ប៉ាញហ្នឹងគឺទទួលបានប្រាក់រង្វាន់53លានអឺរ៉ូហើយក្រុមរងជើងឯកអាសង់ទីនទទួលបាន35លានអឺរ៉ូហើយនឹងលេខ3អង់គ្លេសទទួលបាន20លានអឺរ៉ូនេះគឺជាប្រាក់ដែលក្រុមទាំងអស់ទទួលបានជ័យលាភីលេខ1លេខ2លេខ3យើងនិយាយអំពីព្រឹត្តិការណ៍ក្រោយចប់ World Cup គ្រាន់តែចប់ World Cup ភ្លាមប្រធានាធិបតីរបស់ប្រទេសមហាអំណាចគឺអាមេរិកលោកដូណាល់ត្រាំចង់តែងតាំងប្រធាន FIFA រាល់ថ្ងៃនេះលោកហ្គែអិននីអ៊ីនហ្វាទីណូនេះចង់ឲ្យគាត់នឹងគឺក្លាយជាអគ្គលេខាធិការអង្គការសហប្រជាជាតិជំនួសលោកGuterres នៅពេលដែលគាត់មានអាណត្តិដល់រាល់ថ្ងៃនេះព្រោះគាត់គិតថាមេ FIFA លោក Gianni Infantino នេះគាត់មានប្រជាប្រិយភាពគាត់មានភាពតាក់ទាញដែលគាត់ត្រូវបានពិភពលោកគោរពស្រឡាញ់ហើយមានសមត្ថភាពពិសេសដើម្បីដឹកនាំអញ្ចឹងនៅក្នុងរដ្ឋបាលរបស់លោក Donald Trump គាត់ចង់តែងតាំងលោក Gianni Infantino នេះគឺជាអគ្គលេខាធិការអង្គការសហប្រជាជាតិដោយជំនាន់លោក Kofi Annan អញ្ចឹងណាជំនាន់លោកបានគីមូនប៉ុន្តែរឿងនេះគឺមិនទាន់បានសម្រេចនៅឡើយនេះគ្រាន់តែជាសំណើមួយដែល Donald Trump គាត់ចង់តែងតាំងតែស៊ូមស៊ូត្រាំគាត់អាចធ្វើបានណារឿងហ្នឹងគាត់ចង់តែងតាំងលោក Gianni Infantino ព្រោះមេ FIFA នេះមែនតែនទៅក្នុងកំឡុងពេលការប្រកួត FIFA World Cup ចាប់ពីវគ្គ32ក្រុមនៅលើទឹកដីអាមេរិកសឹងថាច្បាប់នោះមិនមែនកំណត់ដោយ FIFA ទេគឺច្បាប់ត្រូវបានកំណត់ដោយអាមេរិកយើងគិតថាសំបីតែច្បាប់ High Treason Brick ច្បាប់ផ្សេងផ្សេងទៀតដោយការគប់បាល់ការចេញបាល់ពីអ្នកចាំទីដោយករណីកាតក្រហមកីឡាកររបស់អាមេរិកក្នុងកំឡុងពេលប៉ះបែលហ្សិកដោយករណីកាតក្រហមកីឡាកររបស់អាមេរិកក្នុងកំឡុងពេលប៉ះបែលហ្សិកសុទ្ធសឹងតែរឿងដែលចម្លែកហើយរឿងដែលកម្រកើតមាននៅក្នុងវិស័យបាល់ទាត់ប៉ុន្តែនៅតែ FIFA អាចកែប្រែច្បាប់នឹងបានអញ្ចឹងបានថាដល់ពេលអាមេរិកធ្វើម្ចាស់ផ្ទះអាមេរិកគឺធ្វើទៅតាមអ្វីដែលអាមេរិកនឹកឃើញកន្លែងហ្នឹងហើយនៅពេលដែលសមាជិករបស់ FIFA ជាង200ប្រទេសនៅជុំវិញពិភពលោកគឺមានការមិនសប្បាយចិត្តជុំវិញច្បាប់ថ្មីប៉ុន្តែមិនមែនថាច្បាប់ថ្មីហ្នឹងមិនថាច្បាប់ថ្មីហ្នឹងគេយកមកប្រើនៅក្នុងព្រឹត្តិការណ៍ FIFA World Cup ហើយ គេត្រូវអនុលោមឲ្យប្រើនៅតាមលិចធំធំនៅក្នុងតំបន់អឺរ៉ុបគឺមិនទេគេគ្រាន់តែជាការប្រើនៅក្នុងការប្រកួត World Cup ទេ។អញ្ចឹងច្បាប់ហ្នឹងគឺត្រូវបានទុកសិនរងចាំមើលថាច្បាប់ណាដែលគួរយកទៅប្រើនៅក្នុងលិចច្បាប់ណាដែលគួរយកទៅប្រើនៅក្នុងការប្រកួត FIFA World Cup ឆ្នាំ2030ដែលនៅសល់ពេល4ឆ្នាំទៀតហើយកំឡុងពេលការប្រកួតឆ្នាំ2030ដែលមាន3ប្រទេសរួមគ្នាដូចគ្នា មានអេស្ប៉ាញមានប៉ូទុយហ្គាល់និងម៉ារ៉ុកគឺបានន័យថា FIFA គេចង់បង្កើនក្រុមឥឡូវបង្កើនក្រុមទៀតហើយ2026មាន48ក្រុមពួកយើងដឹងថា2002 2006 2010 2014 2022គឺមានតែ32ក្រុមទេក៏ប៉ុន្តែដោយសារគេចង់បង្កើនការប្រកួតប្រជែងឲ្យមានភាពស្វិតស្វាញឲ្យមានភាពយូរអង្វែង FIFA បានចង់លើកពី48ក្រុមនេះទៅដល់64ក្រុមមកទី1ដើម្បីបង្កើនប្រាក់ចំណូលពួកគេគិតថាការប្រកួត FIFA គឺមានរយៈពេលយូរ4ឆ្នាំម្ដងចឹង4ឆ្នាំម្ដងនេះឥឡូវនេះគឺចង់បន្ថែមពី48ទៅ64ណែហើយអមពូមិញដឹងទេថាប្រាក់ចំណូលដែល FIFA រកបានក្នុងរយៈពេល39ថ្ងៃក្នុងចំណោម104ប្រកួតនោះ FIFA រកបានប្រមាណគេគាត់ថា estimate គេគិតថា FIFA រកបានតែ11,000លានទេប៉ុន្តែប្រាក់ចំណូលនេះគឺត្រូវបានកើនឡើងដល់ទៅ13,000លាននោះប្រាក់ចំណូលទាំងអស់នោះគឺបានមកពីសិទ្ធិនៃការលក់ផ្សព្វផ្សាយព្រឹត្តិការណ៍ FIFA World Cup ហើយនឹងដៃគូសហការធំធំជាច្រើនអញ្ចឹងហើយប្រាក់ចំណូលសរុបគឺមាន13,000លានដុល្លារដែល FIFA រកបានអាហ្នឹងឯងដែលជាហេតុផលមួយដែល FIFA ចង់បង្កើនក្រុមដល់ទៅ64ក្រុមនៅឆ្នាំ2030ក៏ប៉ុន្តែនៅឆ្នាំ2030នេះតាមផែនការគេចង់ផ្ដល់សិទ្ធិឲ្យប្រទេសដែលធ្លាប់ធ្វើជាម្ចាស់ផ្ទះមុនគេនៅក្នុងព្រឹត្តិការណ៍ FIFA World Cup កាលនោះគឺឆ្នាំ1930គេធ្វើឡើងនៅប្រទេសអ៊ុយរ៉ាហ្គាយអ៊ុយរ៉ាហ្គាយធ្លាប់ឈ្នះជើងឯក World Cup កាលពីប្រកាសឡើងដំបូងនៅឆ្នាំ1930អញ្ចឹងដើម្បីជាកិត្តិយសគឺគេចង់ឲ្យបើកឆាកការប្រកួតបានន័យថាថ្ងៃបើកឆាកដំបូងគឺគេចង់ធ្វើឡើងនៅអ៊ុយរ៉ាហ្គាយបន្ទាប់មកបានគេមកធ្វើនៅអេស្ប៉ាញនៅប៉ូទុយហ្គាល់ហើយនឹងម៉ារ៉ុកវិញណាអានេះប្រកបជាកិត្តិយសមួយដើម្បីរំលឹកថា World Cup គេប្រកាសឡើងនៅឆ្នាំ1930អ៊ុយរ៉ាហ្គាយធ្វើជាម្ចាស់ផ្ទះអ៊ុយរ៉ាហ្គាយធ្លាប់ឈ្នះជើងឯក World Cup នៅឆ្នាំហ្នឹងអញ្ចឹងគឺគេចង់ឲ្យអ៊ុយរ៉ាហ្គាយបើកឆាកមុនគេអញ្ចឹងសរុបមកវិញ64ក្រុមគ្រាន់តែ48ក្រុមនេះយើងចាយពេល39ថ្ងៃចុះឥឡូវឡើងដល់ទៅ64ក្រុមតែយើងត្រូវប្រើប្រយៈពេលប្រហែលជាង2ខែជាង2ខែហ្នឹងពូគិតថាប្រហែលជាមានក្រុមនៅតំបន់អាស៊ីយើងនេះអាចនឹងមានច្រើនដូចវៀតណាមដូចថៃដូចឥណ្ឌូដូចម៉ាឡេអាចនឹងមានបេក្ខភាពអាចនឹងមានលទ្ធភាពអាចលេងអាចចូលទៅបានហើយព្រោះ64ក្រុមគឺច្រើនណាស់អានេះវាគុណនឹង2ហ្នឹងចង់គុណនឹង2ហើយ48នេះយើងឃើញមានប្រទេសច្រើនដូចខាវ៉េតដូចកុងហ្គោដូចស្អីដូចអ៊ុយរ៉ាហ្គាយមានប្រទេសដែលយើងមិននឹកស្មានថាជាប់ណាបានទៅលេង World Cup ក្នុងចំណោម48ក្រុមចុះឥឡូវឡើងដល់64ក្រុមយើងគិតមើលតែសួរពូថាចុះពូកម្ពុជាយើងអាចឡើងទេអើយដូចពូនិយាយអញ្ចឹងឆ្នាំ5000ដឹងមិនផងសួរពូងាប់ទៅវិញមិនស្រួលស្រួលពូងាប់ទៅវិញក៏មិនទាន់ពូមិនទាន់ដឹងថាអាចយើងមានកៅអីលេង World Cup ដូចគេផងឆ្នាំ5000នោះមកឥឡូវ2000ឥឡូវ2026ពូ40ងាប់អញ្ញាឆ្នាំ5000ពូមិនដល់ទេមិនដល់ពូទៅបាត់ទេមិនដល់ទេមិនដល់ទេOK ឥឡូវយើងទៅនិយាយពីអបិតកាត់សេចក្តីនោះវិញជនជាតិអង់គ្លេសលោក Anthony Taylor វ័យ47ឆ្នាំដែលជាអាជ្ញាកណ្ដាលជនជាតិអង់គ្លេសវាជារឿងដែលយើងភ្ញាក់ផ្អើលហើយសោកស្ដាយដែរដែលគាត់ត្រូវបានបញ្ចប់អាជីពដោយសារគាត់ចូលនិវត្តន៍មិនពាក់ព័ន្ធទៅនឹងសម្ពាធហើយក៏មិនពាក់ព័ន្ធទៅនឹងច្បាប់ការហាមប្រាមពី FIFA ឬក៏ UEFA ឬក៏សហព័ន្ធបាល់ទាត់អង់គ្លេសទេអាចនិយាយបានថាក្នុងរយៈពេលអាជីពបាល់ទាត់ដែលគេចាយពេលដែលគាត់ចាយពេលរយៈពេលជាង20ឆ្នាំគាត់កាត់សេចក្តីបាន831ប្រកួតហើយគាត់មានអាយុ47ឆ្នាំ។ អាជីពចុងក្រោយដែលគាត់កាត់សេចក្តីនោះគឺក្នុងកំឡុងពេលដែលប៉ូទុយហ្គាល់ជួបជាមួយនឹងអេស្ប៉ាញពេលនោះអេស្ប៉ាញឈ្នះប៉ូទុយហ្គាល់1-0ហ្នឹងហើយគឺជាការកាត់សេចក្តីចុងក្រោយរបស់គាត់ឥឡូវលោក Anthony Taylor ជនជាតិអង់គ្លេសគាត់បានចូលនិវត្តន៍ហើយពូនៅតែមានអារម្មណ៍សោកស្ដាយពូស្គាល់ច្បាស់ពូនិយាយមែនលោក Michael Oliver លោក Anthony Taylor សុទ្ធសឹងតែជាអាជ្ញាកណ្ដាលដែលមានគុណភាពដែលមានទេពកោសល្យដែលមានបទពិសោធន៍នៅលើបាល់ទាត់ទាំងនៅក្នុង League Premier League ទាំងនៅក្នុង tournament ធំធំដោយ UEFA Champions League ដោយ Euro ដោយ FIFA World Cup ហើយអាយុមិនច្រើនទេគាត់ទៅ47ឥឡូវគាត់ចូលនិវត្តន៍ហើយហ្នឹងហើយជនជាតិគេដោយសារអីទី1អាចថាគាត់ហត់នឿយដែរក្នុងអាជីពកាត់សេចក្តីរបស់គាត់រយៈពេលជាង47ឆ្នាំជាង40ជាង20ឆ្នាំសំទោសជាង20ឆ្នាំអញ្ចឹងគាត់គួរតែបន្តឲ្យដល់50ជាងឬក៏60ជាងអីអត់តែនេះអត់47គឺបងពូ7ឆ្នាំហ្នឹងគាត់បញ្ចប់អាជីពរបស់គាត់បាត់ហើយអញ្ចឹងគាត់ចង់មានពេលវេលានៅជាមួយគ្រួសារគាត់គាត់ចង់បានវិស្សមកាលហើយគាត់មិនចង់មានសម្ពាធព្រោះពេលកាត់សេចក្តីម្ដងម្ដងគាត់ដឹងហើយថាត្រូវរងសម្ពាធពីអ្នកគ្រប់ត្រូលពីរងសម្ពាធពីកីឡាករអញ្ចឹងគាត់ខ្ជិលហត់នឿយឲ្យអាពេលផ្លូវចិត្តអញ្ចឹងឥឡូវនេះគឺក្រោយចប់ World Cup គាត់ចូលនិវត្តន៍ហ្មងលោក Anthony Taylor ដែលមានអាយុ47ឆ្នាំ។